អញ្ញាធោសុខាភិបាលចិននៅថ្ងៃសៅរ៍នេះបាននិយាយថាអ្នកឆ្លងវីរុសកូវីដ-19សរុបចំនួន243នាក់ត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យហើយបន្ទាប់ពីពួកគេមានស្ថានភាពសុខភាពធម្មតាឡើងវិញកិត្តិកម្មថ្ងៃសុខម្សិលមិញនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរនៅព្រឹកថ្ងៃសៅរ៍ទី1ខែកុម្ភៈឆ្នាំ2020បើតាមអញ្ញាធោសុខាភិបាលចិនអ្នកជំងឺទាំងអស់ខាងលើត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យនៅពេលរោគសញ្ញាជំងឺធូរស្រាលហើយកម្ដៅនៅក្នុងរាងកាយបានត្រឡប់មករកភាពប្រក្រតីវិញជាមួយការធ្វើតេស្តពីលើកសុទ្ធតែបានបង្ហាញថាពួកគេគ្មានវីរុសកូវីដ-19ថ្មីទៀតនោះទេតាក់ទងនឹងវីរុសកូវីដ-19នេះប្រទេសដទៃទៀតនៅតំបន់អាស៊ីអាគ្នេយ៍ក៏មានចំណាត់ការឆ្លើយតបទៅនឹងការរីករាលដាលនេះផងដែរនៅប្រទេសសិង្ហបុរីក្រសួងសុខាភិបាលសិង្ហបុរីនៅថ្ងៃសៅរ៍នេះបានឲ្យដឹងថាពួកគេបានរកឃើញការឆ្លងវីរុសកូវីដ-19ពីករណីបន្ថែមទៀតដែលធ្វើឲ្យចំនួនអ្នកឆ្លងវីរុសសរុបកើនឡើងដល់18នាក់នេះបើតាមការចុះផ្សាយដោយសារព័ត៌មាននៅថ្ងៃសៅរ៍ទី1ខែកុម្ភៈឆ្នាំ2020បើតាមក្រសួងសុខាភិបាលសិង្ហបុរីករណីឆ្លងទាំងពីរខាងលើត្រូវបានរកឃើញលើស្ត្រីពលរដ្ឋសិង្ហបុរីម្នាក់អាយុ47ឆ្នាំដែលធ្លាប់ធ្វើដំណើរទៅកាន់ទីក្រុងវូហាននិងជាមនុស្សម្នាក់ក្នុងចំណោមពលរដ្ឋសិង្ហបុរី92នាក់ដែលត្រូវបានជម្លៀសចេញពីទីក្រុងមួយនេះកាលពីថ្ងៃព្រហស្បតិ៍ចំណែកឯមួយករណីទៀតលើស្ត្រីជនជាតិចិនមានអាយុ31ឆ្នាំដែលធ្វើដំណើរពីទីក្រុងវូហានមកដល់ប្រទេសសិង្ហបុរីកាលពីថ្ងៃទី22ខែមករាកន្លងទៅចំណែកនៅប្រទេសឥណ្ឌូនេស៊ីរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីលោកស្រីរីតណូម៉ាសូឌីបានឲ្យដឹងថាពលរដ្ឋឥណ្ឌូនេស៊ីប្រមាណ250នាក់ដែលកំពុងត្រូវបានជម្លៀសចេញពីខេត្តហ៊ូបៃនៃប្រទេសចិននឹងត្រូវដាក់ឲ្យនៅដាច់ឆ្ងាយពីគេឯងនៅឯមូលដ្ឋានទ័ពនៅកោះណាទូណាដើម្បីតាមដាននិងត្រួតពិនិត្យសុខភាពទប់ស្កាត់ការរីករាលដាលនៃវីរុសកូវីដ-19នេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃសៅរ៍ទី1ខែកុម្ភៈឆ្នាំ2020បើតាមលោកស្រីរីតណូម៉ាសូឌីពលរដ្ឋដែលត្រូវបានជម្លៀសទាំងអស់រួមទាំងមន្ត្រី5រូបកំពុងរៀបចំចាក់ចេញត្រឡប់មកកាន់ប្រទេសកំណើតតាមជើងហោះហើរនៃក្រុមហ៊ុនអាកាសចរ Baltic Air ដោយមានសុខភាពល្អហើយមិនតែប៉ុណ្ណោះពួកគេនឹងទទួលបានការពិនិត្យតាមដានរោគវីរុសកូវីដ-19នៅលើយន្តហោះនិងនៅពេលទៅដល់ឥណ្ឌូនេស៊ីវិញផងដែរប៉ុន្តែលោកប្រមុខយោធា Hadi Tajanto បានអះអាងថាពលរដ្ឋប្រមាណ250នាក់ខាងលើនឹងត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យនៃមូលដ្ឋានមួយកន្លែងនៅលើកោះណាទូណាដើម្បីតាមដានបន្តខណៈលោកស្រីម៉ាស៊ូឌីបានឲ្យដឹងថាពួកគេអាចនឹងស្ថិតនៅលើកោះនេះរយៈពេល14ថ្ងៃគួរជម្រាបជូនថាបច្ចុប្បន្នមិនទាន់មានករណីឆ្លងវីរុសកូវីដ-19ផ្ទុះឡើងនៅក្នុងប្រទេសឥណ្ឌូនេស៊ីនោះទេស្របពេលដែលវីរុសផ្លូវដង្ហើមនេះបានកើតមានឡើងខ្លាំងនៅប្រទេសចិនដោយឡែកនៅប្រទេសវៀតណាមអាជ្ញាធរវៀតណាមនៅទីបំផុតបានសម្រេចផ្អាកជើងហោះហើរទាំងអស់ពីប្រទេសចិនដែលនេះជាផ្នែកមួយនៃវិធានការចាំបាច់ដើម្បីទប់ស្កាត់ការរីករាលដាលនៃវីរុសផ្លូវដង្ហើមប្រភេទថ្មីគណៈពិភពលោកទាំងមូលកំពុងស្ថិតក្នុងការប្រកាសអាសន្នសេចក្តីសម្រេចរបស់អាជ្ញាធរវៀតណាមនេះនឹងត្រូវដាក់ទៅដល់គ្រប់អាកាសចរទាំងអស់ដែលមានជើងហោះហើរទៅមកចិនវៀតណាមនឹងធ្វើការអនុវត្តចាប់ពីថ្ងៃសៅរ៍សប្តាហ៍នេះតទៅតែម្ដងហើយវាទំនងជានឹងត្រូវអូសបន្លាយរហូតដល់ស្ថានភាពនេះវិលត្រឡប់ទៅរកសភាពធម្មតាវិញគួរបញ្ជាក់ផងដែរថាអាកាសចរជាតិវៀតណាមឈ្មោះ Vietnam Airlines និងអាកាសចរវៀតណាមមួយទៀតគឺ Jetstar Pacific បានប្រកាសរួចហើយថាពួកគេនឹងបញ្ឈប់ការហោះហើរទៅកាន់ចិនដីគោកក៏ដូចជាទីក្រុងហុងកុងនិងកោះតៃវ៉ាន់ផងដែរក្រៅពីវៀតណាមប្រទេសផ្សេងដូចជាសហរដ្ឋអាមេរិកអ៊ីតាលីសិង្ហបុរីនិងម៉ុងហ្គោលីក៏ប្រកាសអំពីចំណាត់ការដូចខាងក្រោមនេះដែរ
មកទល់នឹងពេលនេះប្រទេសចិនបានឆ្លងចំនួន 11,821 ករណីនិងបាត់បង់ជីវិត259នាក់ទីក្រុងហុងកុង13ករណីប្រទេសជប៉ុន14ករណីប្រទេសថៃ19ករណីប្រទេសសិង្ហបុរី16ករណីប្រទេសអូស្ត្រាលី9ករណីកោះតៃវ៉ាន់9ករណីប្រទេសម៉ាឡេស៊ី8ករណីទីក្រុងម៉ាកាវ7ករណីប្រទេសកូរ៉េខាងត្បូង12ករណីប្រទេសបារាំង6ករណីឆ្លងសហរដ្ឋអាមេរិក6ករណីប្រទេសអាល្លឺម៉ង់7ករណីប្រទេសវៀតណាម5ករណីប្រទេសអេមីរ៉ាត់អារ៉ាប់រួម4ករណីប្រទេសកាណាដា3ករណីប្រទេសអ៊ីតាលី2ករណីប្រទេសកម្ពុជា1ករណីប្រទេសហ្វាំងឡង់1ករណីប្រទេសឥណ្ឌា1ករណីប្រទេសនេប៉ាល់1ករណីប្រទេសហ្វីលីពីន1ករណីប្រទេសស្រីលង្កា1ករណីចក្រភពអង់គ្លេស2ករណីរុស្ស៊ី2ករណីស៊ុយអែត1ករណីនិងអេស្ប៉ាញ1ករណីទួលលេខខាងលើនេះគិតត្រឹមវេលាម៉ោង 5:25 នាទីល្ងាចថ្ងៃសៅរ៍ទី1ខែកុម្ភៈឆ្នាំ2020